ន <mí> ៅក្នុងជំនួបពិភាក្សាដែលជំរាបលីលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតបត្តិការអន្តរជាតិកម្ពុជាលោកស្រីដូនីកាផូតទីឯកអគ្គរដ្ឋទូតកាណាដាប្រចាំកម្ពុជាដែលនឹងត្រូវជាប់អាណត្តិបានលើកឡើងថាទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងកាណាដាបានកើនឡើងរហូតដល់800%ក្រោយពីប្រទេសកាណាដា បានបើកឲ្យដំណើរការការិយាល័យស្ថានទូតនៅទីក្រុងភ្នំពេញនៅឆ្នាំ2016នេះបើតាមការបញ្ជាក់ក្នុងលិខិតរបស់ក្រសួងការបរទេសកម្ពុជា ក្រសួងការបរទេសកម្ពុជាក៏បានឡើងផងដែរថាលោកស្រីអាយការដ្ឋទូតច op អាណត្តិនៃប្រទេសកាណាដាប្រចាំកម្ពុជាបានអះអាងថាប្រព័ន្ធអនុគ្រោះពន្ធហៅកាត់ថា GSP កាណាដាបានផ្ដល់ភាពអនុគ្រោះដល់ប្រទេសកម្ពុជាអភិវឌ្ឍក្នុងគោលដៅសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសទាំងនោះ ដោយមិនភ្ជាប់ទៅនឹងលក្ខខណ្ឌសិទ្ធិមនុស្សឡើយលោកស្រីបានឲ្យដឹងថាកាណាដាបានបង្កើតមូលនិធិសម្រាប់ការបញ្ជូនកងកម្លាំងស្រ្តីក្នុងប្រតិបត្តិការថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិហើយតាមរយៈមូលនិធិនេះលោកស្រីសង្ឃឹមថាកម្ពុជានឹងទទួលបាននូវមូលនិធិបញ្ថែមសម្រាប់ការបញ្ជូនកងកម្លាំងមុខឃីវស្រ្តីកម្ពុជា ចំពោះ FTA អាស៊ានកាណាដាលុកស្រីសង្គមថាកិច្ចព្រមព្រៀងនេះនឹងមានការវិវត្តទៅមុខយ៉ាងឆាប់រហ័សផងដែរដោយឡែកប្រមុខការទូតកម្ពុជាវិញបានលើកឡើងពីការខិតខំនៃការសហការ រដ្ឋបັດការរវាងប្រទេសទាំងពីរគឺកំណត់យ៉ាងលឿននៃទំហំពាណិជ្ជកម្មវិស័យកម្ចាត់មីនអប្រុមពេស្កកម្មថារេសាសន្តិភាពក្នុងការប្រែប្រួលអាកាសធាតុចំណែកក្របខ័ណ្ឌអាស៊ានលោកប្រាសសុខុនបានបច្ចាក់ថាកម្ពុជាគ្រប់គ្រងមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកថា FTA អាស៊ានកាណាដា ដោយឡែករឿងបញ្ជូនកងកម្លាំងមកខៀវស្ត្រីកម្ពុជាលោកក៏បានអះអាងថាកម្ពុជាបញ្ជូនកងកម្លាំងមកខៀវស្ត្រីកម្ពុជានៅក្នុងប្រតិបត្តិការថៃរាជាសន្តិភាពរបស់អង្គការសហប្រជាជាតិដែលមានចំនួនសរុបជាង300នាក់ផងដែរ សុបជាថាបើតាមក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាជំនூររវាងលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជានិងលោកស្រីឯកអគ្គរដ្ឋទូតកាណាដាប្រចាំកម្ពុជាបានធ្វើឡើងនៅស្ថានទូតកម្ពុជា នៅទីក្រុងបាងកកប្រទេសថៃនីរុស្ស៊ីថ្ងៃទី31ខែតុលាឆ្នាំ2019បន្តពីអ្នកទាំងពីរទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី35និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនៅទីក្រុងបាងកកប្រទេសថៃ